តែអ្នកណាជាអ្នកបង្កើតខ្សែក្រវ៉ាត់ក្នុងរថយន្តដំបូងគេបងហើយដំណើរការរបស់វាដោយមិនដេចអ្នកទាំងអស់នេះធ្លាប់ឆ្ងល់អត់ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីឆ្ងល់អត់យកម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំមាន topic ដែលគួរឲ្យចាប់អារម្មណ៍ចង់ណែនាំទៅអ្នកទាំងអស់គ្នាទៀតហើយដែលខ្ញុំនឹងមកនិយាយអំពី restraint system ឬក៏ខ្មែរយើងគេហៅថាប្រព័ន្ធជួយទប់ហើយវាជាប្រព័ន្ធសុវត្ថិភាពមួយដែរក្នុងប្រព័ន្ធ restraint system ហ្នឹងគេសំដៅទៅលើប្រព័ន្ធដែលជួយទប់យើងគឺគេរាប់បញ្ចូលទាំងតាបឡូចកូតទូរថយន្តក្រងរថយន្តក៏ដូចជាខ្សែក្រវ៉ាត់ហើយនិងពូនសុវត្ថិភាពផងដែរដោយសារដូចអ្វីដែលខ្ញុំនិយាយនៅវីដេអូចាស់អញ្ចឹងនៅពេលដែលយើងជិះឡានអញ្ចឹងយើងធ្វើដំណើរនៅល្បឿនដូចឡានយើងអញ្ចឹងនៅពេលដែលឡានយើងឈប់យើងក៏នៅទៅមុខដែរអញ្ចឹងក្នុងឡានត្រូវតែមានប្រព័ន្ធអីមួយដើម្បីទប់យើងការពារកុំឲ្យយើងបោកទៅខាងមុខចំពោះថ្ងៃនេះខ្ញុំនឹងមកធ្វើការនិយាយអំពីខ្សែក្រវ៉ាត់នៅក្នុងរថយន្តហើយពងសុវត្ថិភាពក្នុងរថយន្តយើងនឹងធ្វើការលម្អិតពីវានៅវីដេអូក្រោយហើយមុននឹងខ្ញុំនិយាយអំពីដំណើរការក៏ដូចជា technology ថ្មីរបស់ខ្សែក្រវ៉ាត់ក្នុងរថយន្តហ្នឹងខ្ញុំចង់នាំអ្នកទាំងអស់គ្នាឲ្យថយត្រឡប់ក្រោយទៅមើលប្រព័ន្ធរបស់វាមួយខ្ញុំសិនអូខេអញ្ចឹង concept ខ្សែក្រវ៉ាត់ដំបូងត្រូវបានប្រើនៅក្នុងយន្តហោះប្រភេទ glider ដែលត្រូវបាន design ឡើងដោយវិស្វករជនជាតិអង់គ្លេសម្នាក់ដែលមានឈ្មោះថា George Kelly នៅក្នុងអំឡុងសតវត្សទី19ចំពោះវិស័យយានយន្តយើងវិញត្រូវបានប្រើនៅក្នុងឡានដំបូងដែលមានឈ្មោះថា Nash នៅក្នុងឆ្នាំ1949គាត់បានបំពាក់នៅក្នុងរថយន្ត 40000 គ្រឿងប៉ុន្តែនៅពេលដែលគាត់ដាក់ខ្សែក្រវ៉ាត់ចូលទៅក្នុងឡានគាត់ហ្នឹងអតិថិជនរបស់គាត់គឺថ្មីជាមួយនឹង concept ហ្នឹងពេកគឺគេបានសុំឲ្យក្រុមហ៊ុនហ្នឹងដកខ្សែក្រវ៉ាត់ចេញពីឡានគេវិញចំណែកក្រុមហ៊ុន Ford វិញគាត់បានដាក់ជា option ខ្សែក្រវ៉ាត់នៅក្នុងឡានរបស់គាត់ក្នុងឆ្នាំ1955ប៉ុន្តែបើតាមការសិក្សានៅក្នុងឆ្នាំ1956ហ្នឹងគឺគេបានរកឃើញថាមានតែអតិថិជនរបស់ Ford 2% ទេដែលបានទិញឡានជាប់ជាមួយនឹង option មានខ្សែក្រវ៉ាត់ហ្នឹងអញ្ចឹងមនុស្សកាន់តែមានគ្រោះថ្នាក់ហើយស្លាប់ជារៀងរាល់ថ្ងៃដោយសារតែទោះបីជាឡានហ្នឹងមានខ្សែក្រវ៉ាត់ក៏ដោយក៏ខ្សែក្រវ៉ាត់ជំនាន់ហ្នឹងវាអត់មានប្រសិទ្ធភាពដែរពីព្រោះជំនាន់ហ្នឹងគេប្រើជាមួយនឹងខ្សែក្រវ៉ាត់ដែលគេហៅថា two point ហ្នឹងគឺជាខ្សែក្រវ៉ាត់ដែលមាន2ចំណុចឬមានតែមួយខ្សែមួយគឺហៅតែស្មាយើងទេអាមកប្រភេទទៀតហៅតែកាផ្លូវយើងទេប្រភេទហៅស្មាហ្នឹងគេហៅថាប្រភេទ charge ហើយនិងប្រភេទហៅចង្កេះគេហៅថាប្រភេទ lap អញ្ចឹងដោយសារតែវារត់តាមមួយផ្នែកអញ្ចឹងដល់ពេលដែលមានគ្រោះថ្នាក់អីគឺវាអត់បានជួយយើងខ្លាំងទេរហូតមកដល់ក្នុងឆ្នាំ1959ក្រុមហ៊ុនឡានប្រទេសស៊ុយអែតគឺ Volvo វិស្វករសុវត្ថិភាពរបស់គាត់បាន design technology ថ្មីសម្រាប់ខ្សែក្រវ៉ាត់គឺប្រភេទខ្សែក្រវ៉ាត់ 3 point ឬក៏ខ្សែក្រវ៉ាត់ដែលមាន3ចំណុចដែលជាខ្សែក្រវ៉ាត់ដែលយើងឃើញនៅក្នុងឡានសប្តាហ៍ថ្ងៃហ្នឹងចំពោះវិស្វករដែលបាន design technology នឹងឡើងគឺគាត់មានឈ្មោះថា Neil Bolin ហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែស្គាល់គាត់ព្រោះថាគាត់បានជួយជីវិតមនុស្សរាប់លាននាក់ហើយរួមទាំងខ្ញុំក៏ដូចជាប្រិយមិត្តទាំងអស់គ្នាផងដែរហើយគេបានចាត់ទុកគាត់ថាជា life saver ឬក៏ជាអ្នកដែលបានជួយជីវិតមនុស្សលោកមួយវិញទៀតគេបានចាត់ទុកការរកឃើញរបស់គាត់នឹងគឺជាការរកឃើញដ៏មានសារៈប្រយោជន៍យ៉ាងខ្លាំងទៅដល់មនុស្សលោកយើងប៉ុន្តែអ្វីដែលធ្វើឲ្យគេគោរពនិងស្ញប់ឆ្ងាយពីគាត់នោះទៀតនៅពេលដែលគាត់រក concept ថ្មីនឹងឃើញគឺគាត់អាចបានដាក់ copyright នៅបតង់គាត់ទេគឺគាត់ឲ្យគេប្រើ concept គាត់ free មានន័យថាឡានផ្សេងៗក៏អាចប្រើ concept ខ្សែក្រវ៉ាត់ 3 point នឹងបានដែរអញ្ចឹងហើយបានយើងឃើញឡានសប្តាហ៍ថ្ងៃហ្នឹងគឺប្រើ concept 3 point របស់គាត់នឹងឯងចំពោះឡាន Volvo ដែលប្រើជាមួយនឹងប្រភេទ 3 point ដំបូងគេគឺប្រភេទ Volvo PV 544ចំពោះខ្សែក្រវ៉ាត់មួយប្រភេទទៀតគឺគេហៅថា multi point ឬក៏ខ្សែក្រវ៉ាត់ច្រើនចំណុចវាអាចមាន4 5ឬក៏6ចំណុចយើងអាចរកឃើញប្រភេទខ្សែក្រវ៉ាត់ហ្នឹងនៅកៅអីកូនក្មេងហើយនិងកៅអីឡានប៉ណ្ណាំងហើយចំពោះឡានប៉ណ្ណាំងដំបូងឡើងគឺគាត់ប្រើជាមួយនឹងប្រភេទខ្សែក្រវ៉ាត់5 point ប៉ុន្តែនៅក្នុងការប៉ណ្ណាំងកីឡាករប៉ណ្ណាំងអាជីពម្នាក់ហ្នឹងឈ្មោះថា Dale Earnhardt គឺគាត់បានជួបគ្រោះថ្នាក់ហើយគាត់ស្លាប់នៅក្នុងការប៉ណ្ណាំងដោយសារតែគាត់ប្រើជាមួយនឹងខ្សែក្រវ៉ាត់5 point ដែលយើងជិះឡានប៉ណ្ណាំងហ្នឹងលឿនលឿនដល់ពេលដែលមានគ្រោះថ្នាក់បុកអីមួយអញ្ចឹងកម្លាំងនិចលភាពគឺរុញមនុស្សបុកខ្លាំងមែនតើអញ្ចឹងខ្សែក្រវ៉ាត់5 point គឺវាទប់អ្នកប៉ណ្ណាំងហ្នឹងអត់ជាប់ហើយចាប់ពីពេលហ្នឹងទៅឡានប៉ណ្ណាំងគឺចាប់ផ្ដើមប្រើជាមួយនឹងខ្សែក្រវ៉ាត់ប្រភេទ6 point វិញដើម្បីសុវត្ថិភាពអ្នកបើកបរនៅពេលប៉ណ្ណាំងអូខេអ្នកទាំងអស់គ្នាអញ្ចឹងកាលពីមុនក៏មាន technology មួយទំនើបដែរគេហៅថា automatic seat belt មានថាខ្សែក្រវ៉ាត់ហ្នឹង automatic ក្បាលរបស់វាគឺផ្ពុកនៅខាងលើឡាននេះហើយនៅពេលដែលយើងបើកទ្វារឡានវារត់ទៅខាងលើហ្នឹងនៅពេលដែលយើងបិទទ្វារឡានយើងអង្គុយមកវារត់មកខាងក្រោយយើងរត់យើងអូតូប៉ុន្តែចំណុចអ្វីជំនាញមួយរបស់វាគឺកន្លែងចង្កេះយើងត្រូវទៅពាក់ដៃដដែលនៅពេលដែលអ្នកបើកបរគេជិះជាមួយនឹងខ្សែក្រវ៉ាត់ automatic seat belt ហ្នឹងគេភាគច្រើនគឺភ្លេចពាក់កន្លែងចង្កេះដោយសារតែគេគិតថាគេបានពាក់ខ្សែក្រវ៉ាត់ហើយនៅពេលដែលអូតូហិតស្មាហ្នឹងបើតាមការសិក្សាគឺមានតែអតិថិជន 28% ទេដែលពាក់ខ្សែកន្លែងចង្កេះចំពោះអ្នកដែលប្រើឡានប្រើខ្សែក្រវ៉ាត់អូតូហ្នឹងជាអកុសលប្តីប្រពន្ធមកគូហ្នឹងគឺគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ហើយប្តីរបស់គាត់គឺពាក់ទាំងចង្កេះពាក់ទាំងស្មាអញ្ចឹងគាត់ព្រោះតែគាត់មានគ្រោះថ្នាក់រៀងធ្ងន់ដែរហើយចំពោះប្រពន្ធរបស់គាត់វិញគឺគាត់ភ្លេចពាក់កន្លែងចង្កេះគាត់មានតែស្មាហ្នឹងទេធ្វើឲ្យគាត់គ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយគាត់ស្លាប់ទៅរហូតមកដល់ក្នុងឆ្នាំ1955ទើបមានពងសុវត្ថិភាពសងខាងហើយគេក៏ឈប់ប្រើជាមួយនឹងប្រភេទខ្
ខ្សែក្បាត់អូតូម៉ាទិកហ្នឹងទៅអូខេប្រិយមិត្តមកដល់ចំណុចនេះខ្ញុំនឹងនិយាយអំពីខ្សែក្បាត់ដែលយើងប្រើសប្តាហ៍ថ្ងៃហ្នឹងហ្មងដែលជាប្រភេទ3 point ដែលខ្ញុំនិយាយអញ្ចឹងគឺប្រកឃើញដោយវិស្វករបោះឡាន Volvo ខ្សែក្បាត់3 point ឬក៏3ចំណុចទី1គឺគេសំដៅទៅលើកន្លែងនេះចំណុចទី2គឺគេសំដៅទៅលើកន្លែងនេះហើយចំណុចទី3គឺគេសំដៅកន្លែងនេះហើយគឺបង្គុំនៅក្នុងប្រភេទខ្សែក្បាត់3 point មាន5សំខាន់ទី1គឺខ្សែក្បាត់ទី2គឺឆ្នុកទី3គឺកន្លែងលូបឬកន្លែងផូតលើនេះហើយទី4គឺក្បាលខ្សែក្បាត់ហើយជាមួយនឹងទី5គឺចុងដុំរបស់វាឬក៏ restrictor ខ្ញុំគិតថាចុងដុំគឺជាកន្លែងដែលអ្នកទាំងអស់គ្នាគួរតែចាប់អារម្មណ៍ជាងគេដោយសារតែវាសំខាន់ជាងគេហើយខ្ញុំនឹងនិយាយពីវាច្រើនមែនតើ concept ខ្សែក្បាត់ហ្នឹងគឺវាធ្វើការងាយយល់ទេនៅក្នុងចុងដុំឬក៏ restrictor របស់វាគឺមាន resistor គូតខ្យល់មួយនៅពេលដែលយើងទាញខ្សែក្បាត់យើងមក resistor ហ្នឹងវានឹងរួមមៀតនៅពេលដែលយើងប្រឡែងខ្សែក្បាត់ resistor ហ្នឹងវានឹងហិចមៀតហើយរួមខ្សែក្បាត់ហ្នឹងហិតយើងទៅអញ្ចឹងនៅចុងដុំឡានគឺមានប្រព័ន្ធ lock ហើយវាមានពីរប្រភេទគឺ emergency lock ហើយនិង auto lock ប្រភេទ emergency lock ហ្នឹងគឺវាប្រើគ្រឿងបង្គំ mechanic រហូតដល់2ទី1គឺប្រើជាមួយនឹង key ហើយនិងកន្លះហើយនិងពីញងចំពោះដំណើរការរបស់វាកន្លះហ្នឹងត្រូវបានទប់ដោយ key នៅពេលដែល key មានចលនាកន្លះហ្នឹងប្រឡែងទៅខំគ្នាជាមួយនឹងធ្មេញពីញងអញ្ចឹងនៅពេលដែលយើងបុកអីមួយឬក៏យើងជន់ប្រាំងខ្លាំង key ហ្នឹងវាបកមកក្រោយអញ្ចឹងប្រឡែងកន្លះហ្នឹងទៅខំជាមួយនឹងពីញងអញ្ចឹងខ្សែក្បាត់យើងនឹង lock យើងហើយអញ្ចឹងការពេលកុំឲ្យយើងហូលខ្លាំងបើសិនជាអត់មានប្រព័ន្ធ lock ហ្នឹងទេយើងនឹងហូលខ្លាំងបោកក្បាលដូចតអត់មានខ្សែក្បាត់ដដែលទេគ្រឿង mechanic មួយទៀតនោះគឺពីញងជាមួយនឹងធ្មេញនៅជុំវិញវាអាហ្នឹង concept ហ្នឹងក៏ស្រួលយល់ដែរដល់ពេលដែលយើងទាញខ្សែក្បាត់យឺតពីញងហ្នឹងគឺវាវិលជុំវិញខ្លួនឯងយឺតដែរដល់ពេលដែលយើងទាញមកដំហឹងពីញងហ្នឹងវានឹងកឡកទៅខំជាមួយនឹងធ្មេញដែលនៅជុំវិញវាហើយអ្នកទាំងអស់គ្នាក៏អាចតេស្តបាននៅលើឡានអ្នកទាំងអស់គ្នាដែរដល់ពេលដែលយើងទាញខ្សែក្បាត់មកដំហឹងមកវានឹង lock ហើយមួយវិញទៀតគឺជាប្រភេទ auto lock ប្រភេទ auto lock ហ្នឹងគឺយើងឃើញនៅឡានស៊េរីចាស់ហើយនៅកៅអីខាងក្រោយក្បាត់គោលបំណង auto lock ហ្នឹងគឺសម្រាប់ឲ្យកូនក្មេងដោយសារតែនៅពេលដែលយើងទាញខ្សែក្បាត់ auto lock មកអស់មកយើងរៀងញាក់វាបន្តិចទៅវានឹង lock ជាប់ហើយយើងទាញមកលេងបានហើយមូលហេតុនោះគឺកូនក្មេងរើច្រើនអញ្ចឹងគេគិតថា design អាហ្នឹងមកដើម្បីហិតកូនក្មេងឲ្យជាប់ប៉ុន្តែចំពោះប្រភេទ auto lock ហ្នឹងខ្ញុំគិតថាវាមិនជាសំខាន់អីទេបានជាឡានមួយចំនួនឥឡូវហ្នឹងគឺយើងឃើញថាវាអត់មានទេគេលើពីហ្នឹងទៀតបន្ទាប់ពីខ្សែក្បាត់មានប្រព័ន្ធ lock ហ្នឹងហើយវាក៏ត្រូវតែមានអ្នកកំណត់ការ lock ហ្នឹងដែរព្រោះថានៅពេលដែលយើងជីលបឿនខ្លាំងតែយើងបោកខ្លាំងតែវារឹតយើងខ្លាំងទៅវាអាចធ្វើឲ្យយើងបាក់ឆ្អឹងបានអញ្ចឹងនៅក្នុងចុងដុំគឺវាមានជាមួយនឹងរបាមួយដែលគេហៅថា torsion bar ឬក៏របារមួលរបាហ្នឹងវាជួយទប់ខ្សែក្បាត់ហ្នឹងឲ្យមានស្រើពីខ្លួនយើងបន្តិចកុំឲ្យរឹតយើងខ្លាំងពេកលើពីហ្នឹងទៀតគឺមាន technology មួយដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់គឺប្រភេទ pretensioner ដែលមានដំបូងនៅក្នុងឡានរបស់ Mercedes នៅក្នុងប្រភេទខ្សែក្បាត់ដែលមាន pretensioner ហ្នឹងនៅក្នុងចុងដុំរបស់វាគឺមានដុំពីស្តុងហើយនិង generator ទុកបាញ់ហ្គាសនៅពេលដែលយើងជួបគ្រោះថ្នាក់ណាមួយហើយយើងជន់ប្រាំងមកដំហឹង ECU វានឹងគណនាឲ្យ gas generator ហ្នឹងបាញ់ហ្គាសហើយតម្លាក់ពីស្តុងមកក្រោយហើយហិតយើងមកក្រោយបន្តិចដើម្បីការពារកុំឲ្យយើងបោកទៅមុខខ្លាំងពេកនៅពេលដែលយើងបុកអីមួយអញ្ចឹងមាន technology មួយទៀតដែលខ្ញុំគិតថាអ្នកទាំងអស់គ្នាស្គាល់គឺប្រភេទ inflatable seat belt ឬក៏យើងនិយាយខ្មែរស្រួលស្ដាប់ទៅគឺខ្សែក្បាត់ប្រកបពងសុវត្ថិភាពនៅក្នុងហ្នឹងអញ្ចឹងប្រភេទខ្សែក្បាត់ប្រកបពងសុវត្ថិភាពនៅក្នុងហ្នឹងត្រូវបានសម្ពោធដោយក្រុមហ៊ុន Ford គឺឡាន Ford Explorer ហើយក៏យើងអាចរកឃើញនៅប្រភេទ Mercedes គឺ Mercedes S-Class 2014ក៏ដូចជាប្រភេទ Lexus LFA 2012បើតាម Ford គាត់បាននិយាយថាប្រភេទខ្សែក្បាត់ដែលមានពងហ្នឹងគឺវាជួយការពារខ្លួនរបស់មនុស្សការពារពីមុខយើងក៏ដូចជាស្មាហើយនិងការពារកយើងផងដែរសរុបវិញខ្សែក្បាត់សុវត្ថិភាពនៅក្នុងរថយន្តគោលការណ៍ធំរបស់វាគឺការពារទប់មនុស្សយើងកុំឲ្យបោកខ្លាំងនៅពេលដែលយើងជន់ហ្វ្រាំងហើយវាក៏ជាភ្នាក់ងារធំមួយដែលជួយជីវិតរបស់យើងគ្រប់គ្នានៅពេលដែលយើងជួបគ្រោះថ្នាក់ចរាចរណ៍ផ្សេងៗដែលអ្នកនរគ្នាដឹងហើយគ្រោះថ្នាក់គឺយើងមើលអត់ឃើញទេវិស្វករមេកានិករថយន្តរបស់ក្រុមហ៊ុនឡាននីមួយៗតាំងពីមួយចំនួនទៅមួយចំនួនគេខំគិតមែនតើគណនាធ្វើម៉េចប្រព័ន្ធកាន់តែសុវត្ថិភាពឲ្យយើងទាំងអស់គ្នាកាន់តែសុវត្ថិភាពជាងមុនជាចុងក្រោយខ្ញុំមានសារមួយចង់ផ្ញើជូនទៅអ្នកទាំងអស់គ្នាគឺយើងចូលរួមពាក់ខ្សែក្បាត់សុវត្ថិភាពទាំងអស់គ្នាមិនថាតែអ្នកបើកបរឬក៏អ្នករួមដំណើរជាមួយនឹងអ្នកទាំងអស់គ្នាទេដោយសារតែអ្នកខ្លះគាត់គិតថាពាក់ខ្សែក្បាត់ជារឿងញ៉ៃញ៉ៃហើយគាត់ខ្ជិលពាក់អញ្ចឹងមែនតើទៅបើយើងប្រៀបធៀបឲ្យរឿងរំខានតិចតួចញ៉ៃញ៉ៃជាមួយនឹងសុវត្ថិភាពក៏ដូចជាអាយុជីវិតរបស់យើងគឺវាគ្រាន់តែជារឿងតូចតាចទេអញ្ចឹងយើងត្រូវពាក់ខ្សែក្បាត់ទាំងអស់គ្នាតែប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះប្រធានបទមួយនេះអាច comment ខាងក្រោមបានបើសិនជាអ្នកទាំងអស់គ្នាមានប្រធានបទអីដែលតាក់ទងជាមួយនឹងរថយន្តក៏អាច comment ខាងក្រោមបានដែរខ្ញុំនឹងជ្រើសរើសមួយហើយនឹងធ្វើបទបង្ហាញនៅសប្តាហ៍ក្រោយជាចុងក្រោយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយក៏សូមខន្តីអភ័យទោសបើសិនជាមានពាក្យសម្ដីឬកាយវិការខុសឆ្គងឡើយណាមិនសមរម្យនៅក្នុងវីដេអូនេះហើយកុំភ្លេចចុច follow page ក៏ដូចជា subscribe channel Advan Auto មួយផងខ្ញុំថមជួបគ្នាវីដេអូក្រោយបាយបាយScan QR code នៅខាងស្ដាំដៃនេះដើម្បីចូលទៅកាន់ Telegram របស់ Advan Auto កុំភ្លេចណាចំណេះដឹងនិងការកំសាន្តអំពីរថយន្តស្ថិតនៅក្នុងដៃរបស់លោកអ្នក